មិនមែនគម្រោងរបស់ខ្មែរណាយួនគម្រោងទាំងអស់ដែលធ្វើការការចាក់ដីនៃការពង្រីកដីលោកសាងសង់ណាណានៅតំបន់អភិវឌ្ឍគេហៅថាតំបន់គេហៅថាតំបន់ដែលអភិវឌ្ឍចាក់ដីនឹងរបស់ជាគម្រោងតាមគ្រោងការរបស់យួនហ្នឹងណារាប់លានម៉ែត្រគូបក្នុង1 ឡូ 1 ឡូខ្ញុំប្រាប់បងប្អូនចំណាយលុយមិនតិចទេហើយអាអ្នកម្ចាស់គម្រោងធំដឹងណាគេអាទ្រីភាពណាអាទ្រីភាពហ្នឹងអ្នកម្ចាស់គម្រោងធំហ្មងណាអ្នកធ្វើអស់ទាំងហ្នឹងគឺអាទ្រីភាពណាអាចងរៃហ្នឹងអាកំពូលមេបំផ្លាញព្រៃឈើហ្នឹងណាអាចោលមកសៀតទ្រីភាពហ្នឹងមានអាណាចាជំរាបសួរលោកពូជុនតាចាតាមប្លូសុំហេឡូស៊ីចាសួស្តីបងសួស្តីចាចានិយាយត្រូវ 100% ចាអរគុណច្រើនខ្មែរស្រឡាញ់ខ្មែរគំបែសួស្តីចាអញ្ចឹងខ្ញុំប្រាប់ទៅកាន់បងប្អូនណាមន្ត្រីសមត្ថកិច្ចទាំងអស់ចាថ្ងៃទី18បើសិនជាបងមានឯកសារគ្រប់គ្រាន់បងទៅចូលរួមអូនបងបោះបានទេណាសខេងបូកេះចាជំរាបសួរជំរាបសួរចាអញ្ចឹងមន្ត្រីសមត្ថកិច្ចទាំងអស់គួរតែដឹងណាគួរតែគិតនិងស្វែងយល់ឲ្យច្បាស់ណាចូសេបចាសួស្តីណាមុននឹងបង្វែរកណ្ដុងទៅកាន់ប្រជាពលរដ្ឋអ្នកឯងគួរតោងគិតណាណាអ្នកឯងគួរតោងគិតហើយអ្នកឯងគួរតែបែងចែកល្អនិងអាក្រក់ខុសហើយនិងត្រូវណាមិនមែនស្ដាប់បញ្ជាគេដូចឆ្កែចង់និយាយចេះចាមិនមែនដេកចាំស្ដាប់បញ្ជាគេឲ្យគេញាក់ដូចជាសត្វឆ្កែដែលគ្មានវិចារណញាណទេលោកឯងត្រូវគិតផងចាណាអានោះបំផ្លាញព្រៃឈើចានីមាសប៊ីនចាសួស្ដីចាណាឆ្កែវាអត់វិចារណញាណនៅវាស្ដាប់ភាសាមនុស្សបានណាប៉ុន្តែយើងធ្វើជាមនុស្សហើយធ្វើជាមន្ត្រីដែលចេះច្បាប់ដេកលើច្បាប់អង្គុយលើច្បាប់ណាមិនមែនយកច្បាប់ព្រៃមកអនុវត្តលើប្រជាពលរដ្ឋតែយកច្បាប់ស្រុកទៅអនុវត្តជាមួយមន្ត្រីគ្នាឯងទេជួនកាលអាមន្ត្រីថ្នាក់លើរបស់គ្នាឯងនឹងក៏អនុវត្តច្បាប់ព្រៃមកលើមន្ត្រីដូចគ្នាដែរអ្នកឯងត្រូវគិតផងណាត្រូវពិចារណាឲ្យបានវែងឆ្ងាយមុននឹងសម្រេចចិត្តធ្វើអ្វីមួយអ្នកឯងគិតណាបើពលរដ្ឋលោកធ្វើតែជោគជ័យណាយើងរស់ជាមួយគ្នាដោយសុខដុមរមនាប៉ុន្តែបើពលរដ្ឋណាលោកមិនទទួលបានការសហការពីមន្ត្រីសមត្ថកិច្ចអស់ឯងគ្រប់ជាន់ថ្នាក់ហ្នឹងណាលោកឯងសាក់ស្រមៃគិតទៅបើពលរដ្ឋដួលដេកម្ដងនេះគ្មានអាណាគេទៅជួយក្បាលអាពួកមន្ត្រីណារាជការអស់ឯងមួយចំនួនហ្នឹងទេណាចាជំរាបសួរប៉ាម៉ាអ៊ំចាហ្វរ៉េនឌីចាណាបើពលរដ្ឋដួលដេកបរាជ័យហ្នឹងហើយការបាត់បង់ប្រទេសការបាត់បង់ទឹកដីពួកក្បាលឡើងជាមន្ត្រីសមត្ថកិច្ចដែលទៅការពារសន្តិភាពហ្នឹងហើយហ៊ានទទួលខុសត្រូវហ៎យកជីដូនជីតាឲ្យមកពូជហ៎ឲ្យជាប់ទោសនៅក្នុងប្រវត្តិសាស្ត្រថាជាមនុស្សដែលក្បត់ជាតិណាណាអាថោកទៀតចង់ប្រាប់ឲ្យតិចណាអ្នកខ្លះខ្ញុំក៏ទទួលស្គាល់ទៅតាមតែបញ្ជាគេទេចិត្តតែមិនចង់ទៅទេចាអ្នកខ្លះទៀតអូចេញមុខចេញមាត់ណាចាស់ Polyen Good Morning ចាស់ណាចេញមុខចេញមាត់ណាខ្លាចបាត់តម្លៃតួនាទីខំប្រឹងចេញមុខអះអាងធានានិយាយអូពីប្រែជីកអាចោលមួយសៀតខ្លះមីចោលមួយសៀតខ្លះក្រុមតារាចម្រៀងត្រោផ្លោខ្លះខំប្រឹងចេញមកច្រៀងអាចម្រៀងត្រោផ្លោផងណាច្រៀងចម្រៀងហើយចេញមុខអះអាងនៅក្នុងគម្រោង CLV នឹងផងក្ដួយម៉ែឯងពួកអាចោលរៃអស់ឯងហ្នឹងមីចោលមួយសៀតមួយយិតពីងពីងអស់ឯងហ្នឹងហ៊ានចេញមុខមកទទួលខុសត្រូវទេថាថ្ងៃមុខបើពួកឯងអ្នកគាំអ្នកដែលពួកឯងគ្រប់ត្រូលនឹងធ្វើឲ្យបាត់បង់ប្រទេសពួកអាចុយម្រៃឯងគឺជាមីចុយម្រៃអស់ឯងមួយចំនួនដែលជាតារាចម្រៀងណាហ៎គឺជាបុគ្គលដែលក្បត់ជាតិក្បត់ប្រវត្តិសាស្ត្ររបស់ខ្លួនណាក្បត់នឹងដូនតារបស់ខ្លួនចាកំពុងភ័យខ្លួនក្មេងហ្វូណនលេងសោះចា
ក្មេងក្មេងអីគេ Frank លេងសោះហ្នឹងហើយអូពោះផ្លាស់សុស្ដីអូនចាជាធម្មតាដូចខ្ញុំនិយាយចឹងណាការចូលរួមចំណែកនៃការសង្គ្រោះប្រទេសពីមហិច្ឆតារបស់ជនឈ្លានពានដតីយើងអត់ចាំបាច់ដេកចាំបកគលម្នាក់ទេណាអត់បកគលម្នាក់ហ្នឹងព្រោះអីប្រទេសនឹងទឹកដីមិនមែនជាបកគលជារបស់តែបកគលម្នាក់ហ្នឹងដែលត្រូវចាំបាច់តែមានវត្តមានគេបាត់យើងធ្វើតែមុខកើតទេណាយើងត្រូវចូលរួមចំណែកទាំងអស់គ្នាក្នុងនាមយើងជាពលរដ្ឋដែលស្រឡាញ់ប្រទេសដែលការពារប្រទេសដែលស្រឡាញ់ទឹកដីដែលការពារទឹកដីណាយើងត្រូវតែចូលរួមទាំងអស់គ្នាបង្ហាញពីឆន្ទៈនិងទឹកចិត្តដ៏មុតមាំជាពិសេសគឺការលះបង់កំភ្លេចបើមានតែឆន្ទៈតែគ្មានការលះបង់តរួយតរួយបងប្អូនត្រូវតោងគិតថាចេះអ្នកខ្លះគាត់សួរសំណួរមកកាន់ខ្ញុំគាត់ថាបើសិនជាការចូលរួមធ្វើបដកម្មនឹងហើយណាតើនៅពេលដែលគេចាប់ខ្ញុំដាក់គុកឬមួយក៏គេបាញ់ខ្ញុំងាប់តើអ្នកណាទទួលខុសត្រូវអាឡូវខ្ញុំចង់ឲ្យបងប្អូនអញគិតឲ្យបានវែងឆ្ងាយណាមិនថាបងប្អូនទាំងអស់គ្នាដែលមានសំណួរសួរបែបហ្នឹងមកណាខ្ញុំក៏ចង់ប្រាប់បងប្អូនចាកុសលយោចាសួស្តីចាណាថៃហុងឲ្យតែអ្នកគ្រប់ត្រួត CLV គឺជាអ្នកចូលរួមក្បត់ជាតិជាមួយត្រកូលហ៊ុនចាខ្ញុំប្រាប់បងប្អូនពីបញ្ហាសំណួរដែលបងប្អូនសួរមកខ្ញុំណាហើយខ្ញុំក៏បានឆ្លើយទៅកាន់គាត់ការចូលរួមទៀមទាសិទ្ធិសេរីភាពអ្វីមួយទៀមទាឲ្យការមានការដកចេញនៅគម្រោងអ្វីមួយដែលជាការបាត់បង់ប្រទេសបាត់បង់ទឹកដីណាវាប្រៀបដូចជាការបាត់បង់ផ្ទះសម្បែងរបស់បងប្អូនអញ្ចឹងពេលណាដែលអ្នកចិត្តខាងរបស់បងប្អូនធ្វើការរំកិលរបងផ្ទះណារបងព្រំដីតែមួយចង្អាមទេណាមួយចង្អាមតែប៉ុណ្ណោះបងប្អូនឆ្លោះគ្នាបាច់ខ្ទីកាប់គ្នាងាប់តិចតិចសួរថាអាហ្នឹងណាគេទទួលខុសត្រូវម៉ាអ្នកណាទទួលខុសត្រូវការឆ្លោះគ្នាដណ្ដើមព្រំដីគ្នានេះអ្នកណាទទួលខុសត្រូវជាមួយនឹងអ្នកចិត្តរបងផ្ទះយើងហ៎អ្នកណាទទួលខុសត្រូវគឺយើងភាគីទាំងសងខាងនឹងជាអ្នកទទួលខុសត្រូវដោយខ្លួនឯងអញ្ចឹងការការពារប្រទេសរួមចំណែកទាំងអស់គ្នាមិនមែនគេទៅចូលរួមដោយតែបងប្អូនដែរណាគេក៏លះបង់ដូចគ្នាដែរលះបង់ដើម្បីការពារប្រទេសវាស្មើនឹងការពារដីផ្ទះរបស់ខ្លួនដូចគ្នាណាយើងអត់មានតែទៀមទាឲ្យអ្នកណាមកទទួលខុសត្រូវយើងទេតាដែលខ្ញុំតស៊ូបញ្ចេញមតិរាល់ថ្ងៃណាខ្ញុំជាប់គុកប្រហែលដងខ្ញុំដាល់ឲ្យអ្នកណាមកទទួលខុសត្រូវក្នុងជីវិតរបស់ខ្ញុំហ្នឹងអត់ទេព្រោះអីមុនដែលយើងដើរដល់ចំណុចនេះយើងត្រូវដឹងចាណាយើងត្រូវដឹងវាសនាល្អគឺយើងជាប់គុកវាសនាអាក្រក់គឺយើងងាប់តែប៉ុណ្ណឹងចាណាសំណាងដាលីនគុកវាត្រូវហើយគុកគេធ្វើសម្រាប់ដាក់មនុស្សគេអាចធ្វើដាក់ឆ្កែទេណាគេធ្វើសម្រាប់ដាក់មនុស្សចាណាប៉ុន្តែគ្រាន់តែដាក់ខុសនឹងត្រូវតែប៉ុណ្ណោះណាឌួងគ្រីស្ទែនចាកូនល្អសួស្តីសួស្តីទាំងអស់គ្នាគុកគេធ្វើសម្រាប់ដាក់មនុស្សហើយបើយើងមិនបាច់ខ្លាចគុកទេគេជាប់គុកម្នាក់ពីរបីសាយកលើមើលប្អូនថៃថៃឡែនចេញមកបានមួយអាទិត្យជាប់វិញទៀតតើគាត់ងាប់ទេគាត់ងាប់ទេហើយមូលហេតុអីបានអ្នកទាំងអស់គ្នាខ្លាចគុកខ្ញុំសួរណាហេតុអីធ្វើដើម្បីប្រទេសរបស់ខ្លួនសោះចាំបាច់ឲ្យមានអ្នកមកទទួលខុសត្រូវវាអត់ត្រូវរឿងទេណាចូលរួមចំណែកទាំងអស់គ្នាអ្នកខ្លះគាត់ចាំវត្តមានលោកពូសំរាំងស៊ីឥឡូវខ្ញុំសួរបងប្អូនមើលបើសិនលោកពូសំរាំងស៊ីគាត់ចូលស្រុកហើយគាត់មានការណាចង់និយាយថាមានបញ្ហាគាត់ជាប់ទោសទណ្ឌណាដាក់គុកចោតពីបាត់ក្បត់ជាតិអីចឹងដូចតែអ្វីដែលគេនិយាយចោតប្រកាន់កន្លងមកចឹងទៅសួរថាគាត់ទៅរកឲ្យអ្នកណាទទួលខុសត្រូវឲ្យបងប្អូនពលរដ្ឋទទួលខុសត្រូវគាត់ណាអត់ទេអត់ទេយល់ទេជាកាតព្វកិច្ចនឹងទួលនីតិរៀងរៀងខ្លួនយើងត្រូវចែករំលែកដូចគ្នាណាអត់មានអ្នកណាទទួលខុសត្រូវលើអ្នកណាទេប្រាប់ចឹងការរួមចំណែកពីព្រោះអីការចូលរួមទាំងអស់គ្នាគឺការពារទាំងអស់គ្នាការពារដីទាំងអស់គ្នាការពារប្រទេសទាំងមូលគឺរួមណា
รวมอะนะจังยังกูแต่ดังนะจากชมชงอลขมากรามเรียนขมายุนมันเอาเรียนแต่ขมายบันดาคลุนหมกบัวสรกขมายเถื่อใส่โลกเจ้าให้เอาไว้ขมายมันยลดังยวนโจลได้ขมายเมียนเสรีเพียบแม่นปุกกอดดังไงขมายกอดดังใช่ปะฮะปันใต้กอดเฮียนจมูกเกกอดเฮียนนี่กอดเฮียนเนี่ยมาดังอ่ะมาจ่อกอดปูเชียมจ่อขมายยังกดสโลได้สโลนเลยให้การมานั่งสเปียคลายปีปูมามามันยังหมดยลเลยยังยิ่งตามกลางมั้งให้ไอ้กอดการมาสเปียแต่ระเบียบคลายทั้งมาปีนี้ไอ้แบบมั้งคลายเธอไอ้มันนึกเมียนในปีรวมจะมาปีมอนมวยแต่เจียปีโดยเคลียฮะในปีเชิงปีโดยเคลียให้ไม่มันคลายไม่โดนแต่มวยอายุชีวิตมวยโดยเคลียต่างอ้าให้มวยให้มันคลายเก้ยมันยลนะไม่มันคลายเก้เมื่ออากระพุ้ยย้อนวิญญาณเนี่ยนะวิญญาณกระดุยวิญญาณคลาวก็มึงแบบไปใช่ปะนะเวียคลายยืนได้เวียได้จะคลายอย่างนั้นแต่เราประเทศหน้ากับเวียได้คลายจะคลายนะได้บ่จังหดเตี้ยมองจะได้ประเทศนากับปีละให้ไอ้บันเยิ้งคลาดเก้ให้ด้วยยมเจ๊จังกาส้มกาดักลิขัดสนาส้มเทือปาตกรรมเนี่ยไอ้อันหนึ่งยาดก็เทือมันอันหนึ่งยาดก็เต้าแต่เทือนะใบใสเจี๊ยปัญหาสลับรู้เจี๊ยปัญหาบัดบังประเทคือมันอะไรจังมาจานตึกมาจานโกกันนะมาจานตึกมาจานโกกันโดยที่นี่ตึกยิ่งใหญ่จังนะบนไตรกองเรียกอาวุธหัตสมัติกัดกรบจวนขณะจังอ้อลูกไอ้โกแต่บานใจโคกบาลหลายบานใช่ไหมล่ะนะดาวเปลนั่งเจี๊ยเปย์ไปเรียกรบลูกไอ้เต้าแต่สักซาสวันยุลอัมปีนะเพียบบัดบังหนังเพียบเก่งหนังเพียบจำนันรบประเทศถ้ากาบัดบังประเทศหนังกาดาสร้างประเทศลูกไอ้เชื่อโยมวยน่ะนะบาลูกไอ้เชื่อเรื่อโยประเทศลูกไอ้เต้าแต่ชอขังปลรอดเยอะนะบาลูกไอ้สกัดบัดบังประเทศลูกไอ้กาปีรอดทาพิบาลังเต้านะลูกไอ้ตัวกาปีรอดทาพิบาลังเต้าจะสอไทยสุดใดนะกาปีรอดทาพิบาลังเต้าหายดาวเปลคอมเพล็กเปลได้เกมบนไตรรถไฟบ้านน่ะพลันได้ปู่ไอ้พวกไงนั่งอ่ะไอ้สไลด์ตัวรถไฟบ้านลังเต้าไอ้กำลังเกียงก้าวไปเชียร์พวกรถจะต่อไอ้บัตรได้ก็ต่อจะโจรมปาตกรรมจะมวยจะอัดได้อัดเถอะเว้ยนะยังเลยยังเถอะจำถอนจำได้นั่งปู่ไอ้เปลได้พวกรถโจรมลงเมียนสันตุยังไปเชียร์มันรวมสหกาពេលដែលពលរដ្ឋលោកអស់កម្លាំងកាយកម្លាំងចិត្តបែរជាយើងរងទុក្ខវិញយើងស្រែករកគេគ្មានអ្នកណាគេជួយយើងទេចង់និយាយចេះហើយបងប្អូនត្រូវចាំទុកណាមួយជាន់នេះដូចខ្ញុំនិយាយចឹងហើយខ្ញុំក៏ស្នើសុំទៅកាន់រដ្ឋាភិបាលដែរណាបើរដ្ឋាភិបាលសុខចិត្តជ្រើសរើសយកការប្រឈមក្នុងកំភ្លើងដាក់ពលរដ្ឋដែលរដ្ឋាភិបាលមានអំណាចមកពីពលរដ្ឋសុខចិត្តបង្ហូរឈាមពលរដ្ឋក្រាននៅលើដីនៅពេលនេះចាក៏វាល្អមើលដែរហ្នឹងហើយឲ្យវាល្អមើលណាពេលវេលាដល់ហើយក្រោកឡើងកូនខ្មែរបើនៅតែខ្លាចត្រកូលក្បត់ជាតិ 100% យើងនឹងបាត់ប្រទេសមិនខានចាហើយបងប្អូនកុំភ្លេចណាការចូលរួមទាំងអស់មិនមែនបងប្អូនកុំបជាក្រោមមិនក្រោកទេណាឲ្យតាខ្មែរកដាលយើងក្រោកផ្ទុះបបខ្មែរក្រោមញាញ់ជាងបងប្អូនទៅទៀតខ្ញុំប្រាប់ឲ្យច្បាស់ណាពួកអីការស្ដារប្រទេសគឺជារឿងមួយដែលសំខាន់យើងអត់ខ្លាចបញ្ចូលរួមទេណារដ្ឋាភិបាលគួរតែគិតពិចារណាសារជាថ្មីណា
គេលើកពួកលោកឯងឲ្យឡើងកាន់តំណែងនឹងតួនាទីមិនមែនឲ្យពួកលោកឯងបញ្ជានៅមន្ត្រីសមត្ថកិច្ចគ្រប់កងពលទាំងអស់មកប្រឆាំងក្នុងកំភ្លើងបាញ់ពលរដ្ឋឯងទេចឹងគេចេះណាណាហើយដើរស្រែកចោតគេសតគេនឹងក្បត់ជាតិវាមិនត្រូវណាខ្ញុំធ្លាប់ឃើញប្រទេសគេគេធ្វើដើម្បីការពារពលរដ្ឋទោះជាពលរដ្ឋខុសឬត្រូវក៏ដោយគេត្រូវតែការពារសុខភាពពលរដ្ឋហើយគេរកវិធីសាស្ត្រនៃការពន្យល់ណាបើយើងធ្វើបែបហ្នឹងមែនណាខ្ញុំនិយាយតាមត្រង់រដ្ឋាភិបាលគឺអន់ខ្ញុំនិយាយមែនណាសក់ចិត្តជ្រើសរើសយកការឈ្លានពានរបស់ប្រទេសអតីណាបែជាណាទុកពលរដ្ឋខ្លួនឯងឲ្យទៅធ្វើជាជីដីវាជារឿងដែលត្រឹមត្រូវហើយធ្វើទៅធ្វើទៅធ្វើមិនចេះគិតធ្វើទៅណាខ្ញុំរងអីខ្ញុំប្រាប់បងប្អូនតាមត្រង់ខ្ញុំរងចាំមើលរហូតចាខ្ញុំនឹងចាំមើលរហូតចាថាដូចខ្ញុំនិយាយចឹងរាជរដ្ឋាភិបាលនឹងចំណាយថវិកាច្រើនបន្តិចចាប់ពីថ្ងៃនឹងតទៅដោយសារអីគេទទួលខុសត្រូវតាំងពីបាយពីទឹករលឹកម្ហូបចំណីប្រាក់ខែផងអីផងណាអាហាហូបចុក3ពេលពេលនេះហើយចង់និយាយចេះដាក់រហូតទៅបើពលរដ្ឋស្នើសុំធ្វើបាតកម្មខែនេះអត់បានខែក្រោយធ្វើទៀតនៅតែដាក់រហូតដាក់ឲ្យបានរហូតដល់ដាច់ឆ្នាំក៏ល្អដែរចាំមើលតើប្រាក់ខែអាកងមន្ត្រីសមត្ថកិច្ចនាយទាហានពលទាហានទាំងអស់ហ្នឹងបើកមកពីអាណាណាឲ្យវាល្អមើលណាថ្ងៃនេះអ្វីដែលខ្ញុំចូលរួមមានតែប៉ុណ្្នឹងទេហើយខ្ញុំក៏អំពាវនាវហើយអំពាវនាវទៀតទៅកាន់មន្ត្រីរាជការកងរាជអាវុធហត្ថណាហើយកុំភ្លេចណាខាងសិស្សនិស្សិតណាសិស្សនិស្សិតគេឲ្យតែរៀនចេះដឹងកុំយកខួរអាចយកមកដាក់ផងសិស្សនិស្សិតមួយចំនួនណាគេយកចំណេះដឹងហ្នឹងណាមកប្រើក្នុងផ្លូវល្អណាគេយកចំណេះដឹងនឹងមកការពារប្រទេសរបស់គេណាមកបញ្ចេញមតិដើម្បីការពារប្រទេសរបស់គេហើយសិស្សនិស្សិតមួយចំនួនទៀតក៏ខួរក្បាលអាចណាហាអាក្មេងពៀលក្មេងទំនើងអីនៅតាមបណ្ដាភូមិផ្សេងផ្សេងអាជើងខ្លាំងតាមខាងកាប់ចាក់ហ្នឹងហើយមកឈរជួរមកគេមកការពារប្រទេសកុំឲ្យគេដៀលឲ្យអាក្មេងចោលម៉ាស៊ីនវិទ្យាថោកណាមើលឲ្យឯងពើងទ្រូងដាក់គ្នាហ្នឹងប្រចាំភូមិហ្នឹងហើយមកពើងទ្រូងជាមួយរដ្ឋថៃបាល់ផងមួយមន្ត្រីសមត្ថកិច្ចហើយមកពើងទ្រូងមកកុំឲ្យគេដៀលឲ្យចាត់ចេញពីអាពុយអត់កំណើតណាយល់ទេធ្វើអីក៏ដោយយើងក្នុងនាមជាពលរដ្ឋទោះបីយើងជាស្អីក៏យើងត្រូវតែមានសិទ្ធិចូលរួមយល់ទេព្រោះអីតែប្រទេសនឹងបាត់បង់ហើយអត់មានក្មេងទំនើងទៀតទេណាហើយក៏ងាប់ទៅតាមប្រទេសនឹងដូចគ្នាដែរណាថ្ងៃនេះខ្ញុំចូលរួមតែប៉ុណ្្នឹងទេចាកុំភ្លេចបងប្អូនមេត្តាចូលរួម share ក៏ដូចជាចែករំលែកឲ្យបានទូលំទូលាយជាការលើកកម្លាំងចិត្តដល់ក្រុមការងារពួកយើងខ្ញុំហើយគឺសូមអរគុណសម្រាប់ការ live ខ្ញុំក៏សូមបញ្ចប់ត្រឹមនេះពោះស្អកក៏ហើយហើយក៏มันមានប្រធានបទអ្វីព្រោះអីភ្នាក់ឡើងគឺភ្នាក់ពីគេងមកទេខ្ញុំក៏នឹកឃើញអ្វីដែលខ្ញុំចង់និយាយបញ្ជាក់ជូនទៅកាន់ពុកម៉ែបងប្អូនបន្តិចនិងមន្ត្រីសមត្ថកិច្ចណាណាយើងហូបបាយមហូបឆ្ងាញ់ឆ្ងាញ់ប៉ុន្តែកុំយកខួរក្បាលមកដែលគេថាហើយយកមានការពិចារណាញៀនចាយកការគិតប្រដាប់គិតយកមកគិតក្នុងនាមជាមនុស្សណាកុំអន់ជាងសត្វឆ្កែដែលគ្មានពិចារណាញៀនទៅទៀតណាចេះបែងចែកថាអ្វីល្អអ្វីអាក្រក់អ្វីខុសអ្វីត្រូវយល់ទេយល់អានេះខ្ញុំសូមបញ្ជាក់ទៅកាន់មន្ត្រីសមត្ថកិច្ចចាណាអរគុណច្រើនសម្រាប់ការចូលរួមតាមដានការ live របស់នាងខ្ញុំចាខ្ញុំសូមសំណូមពរថ្នាក់ដឹកនាំសូមមេត្តាយល់ស្របពលរដ្ឋផងចាជាធម្មតាពលរដ្ឋលោកធ្វើបាតកម្មលោកធ្វើដោយអហង្សាអត់មានអ្វីនៅក្នុងដៃទេហើយអីអាងឡើងដាក់កម្លាំងទីហ៊ានក៏គ្រប់កងពលអីប្រឆោកណ្ដុងកភ្លើងធ្វើដូចតែធ្វើសង្គ្រាមសត្រូវជាមួយប្រទេសជិតខាងអីគេចង់និយាយចេះវាលើសហើយចាវាលើសហើយចាជំរាបសួរបងជំទាវការចាជំរាបសួរបងវាលើសហើយបើដាក់កម្លាំងទាហានសមត្ថកិច្ចតាមបណ្ដាព្រំដែនការពារប្រទេសការពារបរណភាពទឹក3បានល្អប្រហែលនឹងប្រឈមមុខជាមួយពលរដ្ឋហ្នឹងល្អប៉ុណ្ណាពលរដ្ឋរីកមុខដូចគ្រាប់ជីចាទោះអាប្រទេសដាច់បាយក៏សប្បាយចិត្តដែរចុះធ្វើម៉េចបើរាជរដ្ឋាភិបាលយើង
លោកខំប្រឹងប្រែងអស់កពីកម្លាំងកាយចិត្តឯងក្នុងការការពារប្រទេសមិនឲ្យបាត់បង់ទឹកដីប៉ុន្តែណាសេដ្ឋកិច្ចវាមិនរស់វាបែរជាងាប់មិនដឹងធ្វើម៉េចតែនេះអត់ទេអត់ចឹងវាមានការផ្ទុយគ្នាឆ្លាស់ចឹងអឺសូមឲ្យគិតពិចារណាសារជាថ្មីកុំឲ្យពលរដ្ឋគាត់ចង់និយាយថាបាក់ទឹកចិត្តអស់ជំនឿទៅលើរាជរដ្ឋាភិបាលអាហ្នឹងហើយចាណាប៉ែនត្រឡប់សួស្តីអូនសុខាចាសួស្តីចាណាយើងធ្វើអ្វីកុំឲ្យពលរដ្ឋបាក់ទឹកចិត្តទៅពេលដែលពួកគាត់បាក់ទឹកចិត្តគឺចប់ហើយអូខេមានតែប៉ុណ្្នឹងទេជាចុងបញ្ចប់ខ្ញុំសូមជូនពរទៅកាន់ពុកម៉ែបងប្អូនឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់កម្មគុសាផងដែរចាហើយកុំភ្លេចសូមឲ្យជួបសំណាងល្អនិងសុខភាពល្អហើយ